بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي واحلل عقدة من لساني يفقه قولي، أما بعد. السلام عليكم ورحمة الله وبركاته. Mabuon sa sinig Islam kiti korup ng kiti Rab'an. Kyo yung ta'ak niya syukur tayo amna akun rejibu Allah subhanahu wa ta'ala. Datuk man ay yung ta'ak niya min, wata min nula dunya ni. Hai ban iman ng Allah subhanahu wa ta'ala. Dan ni kuci ni'mat mui, tum mempot. Dan yung ta'ak niya tatuk ban api Allah subhanahu wa ta'ala. جت هني إن شاء الله كي يبطى ميرين مهيتيت كبصراي نهون سورة الانشقاق آيات تي دب رمبون رهوت جاب يا جن كان في يوم مين كي يوم بان لك لان تا الله سبحانه وتعالى بان ميبطوط هلا تركبون طبقا عن طبق نات آخني نمين كابي وات في دمنا كالموي تا دمنا كالموي ការវិវត្តដែលយើងបានលើកឡើងការវិវត្តពេលវេលាទីកន្លែងបដានខ្លួនប្រាណរបស់យើងក៏ដូចជាចិត្តរបស់យើងដែលសំខាន់បំផុតគឺការវិវត្តចិត្តរបស់យើងគឺការផ្លាស់ប្ដូរចិត្តរបស់យើងហើយនឹងមនុស្សផ្សេងគ្នាមានការគិតការស្រឡាញ់ចំណុចចិត្តផ្សេងគ្នាអញ្ចឹងអ្វីដែលយើងទាំងអស់គ្នាប្រុងប្រយ័ត្នហើយនឹងទៀមទីបំផុតនោះគឺចិត្តរបស់យើងត្រូវមានការផ្លាស់ប្ដូរទៅកាន់អល់ឡោះសុបហានតាឡាជាដរាបមិនត្រូវមានការផ្លាស់ប្ដូរឬក៏ងាកចេញអំពីការតអាត់នឹងការនឹកនាទៅចំពោះអល់ឡោះសុបហានតាឡានោះទេអញ្ចឹងហើយបានជានប៊ីសុលឡោះអាឡៃសាឡាមលោកតែងតែទូអាថាយ៉ាមុកលីបលកូលូបសាប់បិតកលប៊ីអាឡាឌីនិកអោម្ចាស់اللهم يا مقلب القلوب الله كي مجح نع دائل بان واي جد سوم ترون تو اجد بخشم نن نو تت تي لو اكما لو ساسنا بطرون بان جد بطبع الله سبحانه وتعالى بان من بطول تا فما لهم لا يؤمنون وإذا قرئ عليهم القرآن لا يسجدون فما لهم لا يؤمنونហើយចុះអ្វីទៅដែលធ្វើឲ្យពួកគេអត់មានអ៊ីម៉ានហើយអ្វីបានជាពួកគេអត់មានអ៊ីម៉ានតើមានអ្វីមានរឿងអ្វីដែលខាត់រារាំងពួកគេអំពីការមានជំនឿជឿទៅចំពោះអល់ឡោះសុបហានាហូវតាឡាវ៉ៃដាកូរ៉ាអល់កូរ៉ានវ៉ៃដាកូរ៉ាអាឡៃហ៊ីមុលកូរ៉ានឡាយេសជូឌូនហើយដល់ពេលដែលគេសូត្រកូរ៉ានទៅលើពួកគេពួកគេអត់ព្រមក្រាបសយូតទៅចំពោះអល់ឡោះតាឡាជាម្ចាស់ما لهم لا يؤمنون ما لهم من أي شيء يمنعهم من الإيمان وماذا عليهم لو آمنوا بالله واليوم الآخر وأنفقوا مما رزقهم الله من إتها تاربها ويل الهام قوات بوكي من أي من إيمانه هاي تاربا سنجيكي إيمان الله تعالى نتخي كيامات تاميرن غوي ប្រសិនបើពួកគេអ៊ីម៉ាន់នឹងអល់ឡោះតាឡាជឿនឹងថ្ងៃគីយ៉ាម៉ាត់ជឿនឹងអល់ឡោះតាឡាជឿថ្ងៃគីយ៉ាម៉ាត់ហើយបរិច្ចាគនៅអ្វីដែលទ្រង់បានផ្ដល់រីស្គីឲ្យពួកគេតើមានរឿងអ្វីចំពោះពួកគេកើតឡើងមានអ្វីកើតឡើងចំពោះពួកគេអីសៃអ៊ីនយ៉ាមណាហ៊ូមីនអ៊ីម៉ានមានរឿងអ្វីដែលរបស់អ្វីដែលគាត់មិនអោយជឿចំពោះអល់ឡោះសុបហានាហូវតាឡាហើយបើសិនជាគេជឿតើមានបញ្ហាអ្វីកើតឡើងចង់អល់ឡោះតាឡាសួរហ្វម៉ាឡាហ៊ុមឡាយឹមនុនមានអ្វីទៅដែលមិនអោយពួកគេជឿអល់ឡោះសុបហានាហូវតាឡាណាចឹងបាននប៊ីសុលឡោះអាឡៃហ្វសឡាមនាំមកនៅអល់កុរអានណានាំមកនៅហ៊ុជ្ជះអំណោះអំណាងផុសតាងមុអ៊ីហ្សាតដែលបញ្ជាក់ថានប៊ីសុលឡោះអាឡៃហ្វសឡាមគឺជាអ្នកនាំសារពិតពីអល់ឡោះតាឡាតែមនុស្សលោកបែរជាមិនជឿតើហេតុអ្វីតើមានអ្វីដែលរារាំងឬក៏បាត់បាំងមិនឲ្យគេជឿឬមួយនៅពេលដែលគេជឿនៅអល់សាឡាទៅនាំមានគុណសារអ្វីអញ្ចឹងដោយដែលបុរសម្នាក់
ដែលជឿនឹងនប៊ីមូសានៅសម័យហ្វីរ៉ោនក្នុងចំណោមកុលសម្ព័ន្ធឬក៏ក្រុមគ្រួសាររបស់ហ្វីរ៉ោនបាននិយាយថាអតកតូលូណារ៉ូជូលានអៃយ៉ាគូលរ៉ាប់ប៊ីអល់ឡោះវ៉កាត់ជាអ៊ីគុំប៊ីលបៃណាតមីររ៉ាប់ប៊ីគុំតាអ្នកនឹងអស់តាអ្នកទាំងអស់គ្នានឹងសម្រាប់បរិសម្នាក់ដែលទទូចថាម្ចាស់របស់ខ្ញុំគឺអល់ឡោះមែនដែរទេវ៉កាត់ជាអ៊ីគុំប៊ីលបៃណាតមីររ៉ាប់ប៊ីគុំហើយពិតប្រាកដណាស់គាត់បាននាំមកនៅផោះតាំងយកដ៏ច្បាស់លាស់ជាច្រើនពីម្ចាស់របស់អ្នកឲ្យអ្នកទាំងអស់គ្នាវ៉ៃយ៉ាគូកាឌីបាន فعليه كذبه ប្រសិនបើគាត់និយាយកុហកអញ្ចឹងគាត់នឹងទទួលខុសត្រូវនៅអ្វីដែលគាត់និយាយកុហកហ្នឹងវ៉ៃយ៉ាគូសាឌីកៃយស៊ីបគុំបាដលឡីយូអ៊ីឌគុំបាដលឡីយ៉ាអ៊ីឌគុំហើយបើសិនជាគាត់និយាយពិតមែននោះអ្នកនឹងទទួលនៅគ្រោះថ្នាក់គ្រោះមហន្តរាយមួយចំនួនដែលគាត់សន្យាជាមួយអ្នកនរគ្នាអញ្ចឹងនៅក្នុងអាយ៉ាត់នេះគឺអល់ឡោះតាឡាលើកឡើងអំពីអ្នកអ៊ីម៉ានម្នាក់ដែលនៅក្នុងចំណោមអាលហ្វីរ៉ោនដែលជឿនឹងនប៊ីមូសាដែលពួកគេកំពុងតែតាមសម្រាប់ណាមូសានិងអ្នកអ៊ីម៉ានអញ្ចឹងគាត់ថាហេតុអ្វីបានជាទៅសម្រាប់គាត់ទៅវិញអ្នកដែលនាំមកនៅផោះតាំងមូអ៊ីហ្សាត់ពីអល់ឡោះតាឡាប្រាប់អ្នកនាំមកការពិតប្រាប់អ្នកនរគ្នាបើសិនជាគាត់និយាយពិតណាបើសិនជាគាត់និយាយកុហកអញ្ចឹងគាត់នឹងទទួលបាបកម្មគាត់នឹងទទួលខុសត្រូវទៅលើអ្វីដែលគាត់កុហកប៉ុន្តែបើគាត់និយាយពិតហើយយើងទៅសម្រាប់គាត់មានន័យថាយើងនឹងទទួលនូវបាបកម្មរងនូវអ្វីដែលគាត់នឹងសន្យាដែលអល់ឡោះតាឡាសន្យាថាប្រឆាំងទទួលបាបកម្មយើងនឹងទទួលបាបកម្មជាមិនខានទទួលនូវគ្រោះថ្នាក់ជាមិនខាន fa ayu shay'in 'ala al-insan idha aman តើមានរឿងអ្វីចំពោះកើតឡើងចំពោះមនុស្សនៅពេលដែលគេជឿវិលហាដាកាលមូបិខាន់លហុំហ្វាម៉ាលហុំឡាយូមីនូនវ៉ៃដាកូរីអាឡៃហ៊ីមុលកូរអានឡាយស្យូដូនដូច្នេះហើយទើបអល់ឡោះស្មាតអាឡាបាននិយាយដោយបែបចំអន់ទៅចំពោះពួកគេថាហ្វាម៉ាលហុំឡាយូមីនូនតើមានអ្វីទៅដែលធ្វើឲ្យពួកគេមិនជឿវ៉ៃដាកូរីអាឡៃហ៊ីមុលកូរអានឡាយស្យូដូនហើយនៅពេលដែលគេសូត្រកុរអានទៅលើពួកគេឲ្យគេស្ដាប់ឡាយស្យូទូនពួកគេមិនសយុទ្ធអីឡាយខ្ដៅនអល់ឡោះឡាយខ្ដៅនលិលឡាហ៊អាហ្សវជលពួកគេមានន័យថាពួកគេអត់សយុទ្ធឡើយនោះគឺមានន័យថាអត់អន់លំទោនទៅចំពោះអល់ឡោះស៊ុបហានហូតាឡាហ្វសយុទ្ធហ្នឹងបិម៉ានអលខ្ដៅលិលឡាកាសយុទ្ធអត្តន័យសយុទ្ធនៅទីនេះគឺសំដៅទៅលើមានន័យថាការអន់លំទោនចំពោះអល់ឡោះស៊ុបហានតាឡាوإن لم تسجد على الأرض لكن يسجد القلب ويلين ويذل មានន័យថាបើសិនបើទោះជាមិនក្រាបសយោដល់ដីក៏ដោយក៏ប៉ុន្តែចិត្តទន់លំទន់ណានៅពេលណាដែលស្ដាប់ឮនៅអល់កុរអាននៅពេលដែលគេសូត្រនៅកាពីអល់កុរអានស្ដាប់គឺចិត្តហ្នឹងលំទន់ទោះបីជារូបកាយមិនក្រាបសយោដល់ដីក៏ប៉ុន្តែនៅពេលដែលស្ដាប់ឮពាក្យពេចន៍នៃអល់កុរអានការីមគឺចិត្តនឹងទន់ចិត្តនឹងដាក់បានន័យថាចិត្តនឹងលំអោនអោនលំទោនទៅចំពោះអល់ឡោះស៊ុបហានហូវតាឡាណាវ៉ៃដាកូរីអាឡៃហ៊ីមុលកុរអានឡាយស្យូឌូននៅពេលដែលគេសូត្រកុរអានទៅអត់ស្យូតទេណាមានន័យថាមិនមែនសំដៅតែការស្យូតដល់ដីប៉ុណ្ណោះទេប៉ុន្តែស្យូតកន្លែងនោះគឺអីគឺជារ៉ៃម៉ូហ្ឡោះគាត់បញ្ជាក់ថាមានារិសយុទ្ធខូឌូអ៊ីលឡាហ៍កាអោលំតូនដាក់ខ្លួនគោរពនៅអោលំតូនចំពោះអល់ឡោះស៊ុបហានាហូវតាឡាអ៊ីនកានអលអម្រូកាដាលិកហ្វអន្តាមីនលមូមីនីនបើសិនជាយើងស្ដាប់នៅអល់កុរអានស្ដាប់បន្ទូលរបស់អល់ឡោះស៊ុបតាឡាហើយចិត្តរបស់យើងខ្លាចចិត្តរបស់យើងរត់ធត់អោលំតូនចំពោះអល់ឡោះស៊ុបហានាហូវតាឡានៅពេលរាល់ពេលដែលយើងស្ដាប់ឮនូវអាយ៉ាតរាល់ពេលដែលយើងស្ដាប់ឮនូវការរំលឹកអំពីពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងមានន័យថាអ្នកគឺជាអ្នកដែលមានជំនឿជឿទៅចំពោះអល់ឡោះស៊ុបហានាតាឡាគេឃើញទេអល់ឡោះស៊ុបហានាតាឡាមានបន្ទូលថាវ៉ៃដាទូលីយ៉ាត់អាឡៃហ៊ីមអាយ៉ាតូហ្សាដាតហ៊ុមអ៊ីម៉ានានៅពេលដែលគេសូត្រអាយ៉ាតរបស់អល់ឡោះតាឡាឲ្យពួកគេស្ដាប់ហ្សាដាតហ៊ុមអ៊ីម៉ានាណាអញ្ចឹងពួកគេនឹងថែមអ៊ីម៉ានបានថាអ៊ីម៉ានរបស់ពួកគេនឹងថែមឡើងអញ្ចឹងរាល់អ្នកអ៊ីមឿនអ្នកដែលមានជំនឿជឿទៅចំពោះអល់ឡោះស៊ុបហានាតាឡារាល់ពេលដែលឮនៅបន្ទូលរបស់អល់ឡោះស៊ុបហានាតាឡាឮនៅសម្ដីរបស់ទ្រង់ឮនៅអាយ៉ាតអល់កុរអានគឺគេថែមអ៊ីម៉ានអ៊ីម៉ានរបស់គេចរកានឡើង
ដោយសារការលើនៅស្ពាសំដីទៅពេលដែលគេសូត្រកូរ៉ានស្ពាសំដីរបស់អល់ឡោះតាឡាប្រាប់គឺចិត្តរបស់គេខ្លាចអល់ឡោះតាឡាចិត្តរបស់គេអល់លំទោនទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាوإن لم يكن قلبك كذلك ففيك الشك ففيك شبه من المشركين الذين إذا قرئ عليهم القرآن لا يسجدون فسن مرهن جت របស់អ្នកអត់មានភាពភ័យខ្លាចនិងភាពអីគេគោរពលំទោនទៅចំពោះអល់ឡោះស៊ុបហានាតាឡាទីនោះនៅពេលដែលសូត្រកូរ៉ានហ្នឹងនៅពេលដែលលើសម្ដីរបស់អល់ឡោះតាឡាហ្នឹងនោះមានថាអ្នកនឹងមានមួយផ្នែកដែលដូចថាហ្នឹងففيك شبه من المشركين អ្នកនឹងមានការប្រដូចមានចំណាច់មានចំណាច់ដូចជាមួយនឹងពួកមូស្លីគីនដែលនៅពេលដែលគេសូត្រអាយ៉ាតអល់កុរអានគឺអត់សយូទេអត់លំតូនទេអត់ដាក់ចិត្តទេអត់ខ្លោបខ្លាចអល់ឡោះតាឡាទេណាវ៉ាមីនអាឡាម៉ាទិលខូឌូអ៊ីលឡាហ៊ីអាស្សាវ៉ាជលអ៊ីនដាកិរ៉ាតិលកុរអានអានលអ៊ីនសានអ៊ីដាកិរ៉ាអាយ៉ាតសយីដាسجد لله ذلا له وخضوعا هاي អំពីសញ្ញាសញ្ញាដែលយើងសង្កល់នៃការអោនលំទោននៃពួកអល់ឡោះស៊ុបហានាតាឡានៅពេលដែលសូត្រកូរ៉ានណាអញ្ចឹងនៅពេលដែលមនុស្សឬក៏អ្នកណាម្នាក់សូត្រកូរ៉ានពិសេសសូត្រនៅអាយ៉ាត់សយ្យដាហ្នឹងគឺគេក្រាបសយូតទៅចំពោះអល់ឡោះស៊ុបហានាតាឡាដោយអោនលំទោននិងក្រាបទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាចឹងកន្លែងនេះគឺជាសញ្ញាមួយដែរការសយូតក្រាបដល់ដីសយូតដោយជាក់ស្ដែងចំពោះអ្នកដែលមានអ៊ីម៉ានកាលណាស្ដាប់សម្ដីអាយ៉ាត់ផ្សេងផ្សេងគឺកាលណាស្ដាប់ឮគឺចិត្តរបស់គេថែមអ៊ីម៉ានហើយចិត្តរបស់គេភ័យខ្លាចញាប់ញ័រហើយដាក់លំទោនអោលំទោនទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាហើយដល់ពេលដែលដល់អាយ៉ាត់ដែលទៅសិកគេហៅថាអាយ៉ាត់សញ្ញាក្នុងកូរ៉ានគឺក្រាបសយូតតែម្ដងនេះគឺជាអ្វីដែលយើងសង្កល់ថាអ្នកដែលអ៊ីម៉ានអ្នកដែលមានជំនឿអ្នកដែលខ្លាចអល់ឡោះស៊ុបហានាហូវតាឡាក៏ប៉ុន្តែអ្វីដែលឈីបានលើកឡើងក្នុងការអធិប្បាយនិងបកស្រាយអាយ៉ាត់នេះគឺជាចំណុចមួយដែលយើងត្រូវពិចារណាថាអ្នកដែលមានអ៊ីម៉ានពិតប្រាកដពេលដែលស្ដាប់ឬកូរ៉ានគឺក្រាបនឹងអន់តូនទៅចំពោះអល់ឡោះស៊ុបហានាតាឡាប៉ុន្តែអ្នកដែលអត់មានអ៊ីម៉ានទោះបីជាកូរ៉ានសូត្រដាក់មីក្រូឬក៏អីយ៉ាងណាក៏ដោយគឺអត់ខ្វល់ខ្វាយពីអ្វីទាំងអស់កន្លែងហ្នឹងគឺដែលគាត់ថាជាចំណុចមួយដូចទៅនឹងពួកមូស្លីគីននៅពេលដែលគេសូត្រអាយ៉ាត់កូរ៉ានយ៉ាងម៉េចក៏ដោយគឺអត់មានខ្វល់ខ្វាយអត់មានអល់ឡំតូននេះទេអញ្ចឹងនិយាយឃើញថាចំណុចនេះគឺវាជារឿងមួយដែលហាក់ដូចជាកើតឡើងចំពោះសង្គមជាក់ស្ដែងនៅយើងបច្ចុប្បន្នដែលបើសិនជាគិតថាសូត្រកូរ៉ានធម្មតាសូត្រកូរ៉ានឬក៏ស្ដាប់នៅអល់កូរ៉ានមានការបន្លឺមានគេសូត្រកូរ៉ានឲ្យស្ដាប់ហ្នឹងគឺធម្មតាទេណាដោយសារតែអត់យល់ក៏ដោយណាចុះណាបើថាអត់យល់ក៏អត់បញ្ហាដែរប៉ុន្តែគួរស្ដាប់ដែរកូរ៉ានដល់ពេលដែលយល់មិនយល់គឺនៅពេលដែលគេសូត្រគឺស្ដាប់ពេលដែលគួរអល់កូរ៉ានតែស្តាមយូលហូឲ្យស្ដាប់ដែរណាតែអ្វីដែលសំខាន់នៅពេលដែលសូត្រហើយបកស្រាយប្រាប់ហើយប្រាប់ពីអត្ថន័យហើយប្រាប់ពីការយកអល់បង្ហាញនៅក្នុងអាយ៉ាត់នេះហើយដើម្បីឲ្យដឹងនៅអត្ថន័យឲ្យដឹងនៅខ្លឹមសារដើម្បីឲ្យយើងទៅអនុវត្តទៅតាមខ្លឹមសារនៃអល់កូរ៉ានហើយនៅតែមិនព្រមទទួលយកដដែលនៅតែធ្វើប្រងើយដដែលចំណុចនេះដែលជាបញ្ហាណាបើយើងគាត់ថាឬគេសូត្រកូរ៉ានព្រោះតែពេលខ្លះសូត្រលកូណាគេហៅថាសូត្រលកូហ្នឹងអព្រោះហើយពេលខ្លះពេលប្រឡងកូរ៉ានម្នាក់តោតែស្ដាប់ពីសូត្រកូរ៉ានតែតាមពិតតោស្ដាប់តែទៅដល់ជួនកាលភាគតិចតែស្ដាប់គេសូត្រណាភាគតិចណាភាគច្រើនក៏ដើរទិញអីវ៉ាន់ដើរមើលមនុស្សមើលមនីអីតាវិញស្គយទៅទៅអញ្ចឹងគោលបំណងដែលទៅស្ដាប់គេសូត្រកូរ៉ានគឺតាមពិតតរទីកន្លែងដែលមានមនុស្សច្រើនទេអានឧទាហរណ៍ណាមនុស្សមួយចំនួនហ៎មិនទាំងអស់ទេអញ្ចឹងមានន័យថាសម្ដីអល់ឡោះតាឡានិយាយចំថាកូរ៉ាននេះគឺកម្រមានអ្នកចង់ស្ដាប់ប៉ុន្តែយើងវាមិនចោតជាបញ្ហាទេ
ដែលថាអាចថាអត់មានពេលស្ដាប់រវល់ធ្វើការងារណាជួនកាលស្ដាប់ទៅក្រាន់ថាអត់សោះដឹងអត្ថន័យអាហ្នឹងគឺយើងទុកបន្លែកប៉ុន្តែអ្វីដែលយើងចង់និយាយនេះគឺនៅពេលដែលគេសូត្រកូរអានឡាយាស៊ីឌូនអត់អត់អល់លំទោនអញ្ចឹងមានន័យថាសូត្រកូរអានដែលបកស្រាយប្រាប់ដែលបញ្ជាក់អំពីអត្ថន័យដែលពន្យល់ប្រាប់នៅម៉ាក់ណាអីខ្លឹមសារហើយ ការជាកលបង្ហាញយ៉ាចង់ឲ្យយើងធួនចេះចេះហូកុំចេះចេះដកស្រង់ចេះឲ្យមកប្រាប់ហើយដឹងហើយបែរជាធ្វើមិនដឹងដឹងហើយបែរជាធ្វើពើទៅទៀតណាបែរជាធ្វើមិនដឹងអញ្ចឹងវាខុសពីស៊ីហ្វាត់អ្នកដែលមានជំនឿជឿជាពួកអល់ឡោះតាអាឡាអាកាត់ណីហ្នឹងឲ្យដែលគេគាត់ថាប្រៀបដូចទៅជាដូចទៅនឹងអ្នកមូសាគីនដែលគេសូត្រកូរអានស្ដាប់ពាក្យសម្ដីរបស់អល់ឡោះតាអាស្ដាប់ហើយគឺអត់បានខ្វល់ខ្វាយ អលំទោនដូចពួកអល់ឡោះតាឡាទេវាដូចត្រង់ចំណុចហ្នឹងរីឯអ្នកដែលមានអ៊ីម៉ានវិញអ្នកដែលមានជំនឿជឿដូចពួកអល់ឡោះតាឡាវិញស៊ីហ្វាត់របស់អ្នកដែលមានជំនឿវីដាទូលីយ៉ាតអាឡៃហ៊ីមអាយាទូហ៊ូហ្សាដាតហ៊ុមអ៊ីម៉ានណានៅពេលដែលគេសូត្រអាយាតកូរអានឲ្យគេស្ដាប់អញ្ចឹងអ៊ីម៉ាននឹងគឺកាន់តែថែមឡើងឥឡូវនេះគឺយើងឃើញថា នៅក្នុងសង្គមរបស់យើងគឺអត់សូវមានអ្នកចង់ស្លាប់ទេប៉ុន្តែបើមានអ្នកចង់ស្លាប់គឺមានហៅទៅឲ្យសូត្រកូរអានស្លាប់សូត្រយ៉ាស៊ីនណាសូត្រយ៉ាស៊ីនវាមានចឹងវិញដល់ពេលដែលចង់ស្លាប់ហើយបានថាទាល់ហើយបានចង់ស្លាប់កូរអានបានសូត្រយ៉ាស៊ីនសូត្រក្នុងន័យអីគេចង់ជាណាគេថាទទួលបរិការកូរអានតាពិត មសអារ៉ាសូជាស៊ីននេះគឺជាទូទៅយើងឃើញថាហាឌីសដែលបញ្ជាក់អំពីសូជាស៊ីនដល់អ្នកចិត្តស្លាប់ហ្នឹងគឺជាហាឌីសដែលដូអ៊ីហ្វទេប៉ុន្តែជារួមការសូត្រកូរអានឲ្យអ្នកដែលឈឺចិត្តស្លាប់ហ្នឹងគឺមិនត្រូវបានហាមឃាត់ទេទោះយ៉ាងណាក៏សង្ឃឹមថានឹងទទួលបាននូវផលល្អនឹងបរិការអំពីពាក្យសម្ដីរបស់អល់ឡោះស៊ុបហានតាឡាក៏ប៉ុន្តែមិនអាចកំណត់ថាសូត្រយ៉ាស៊ីនទេ យើងតាមប៉ុណ្ណឹងដែរមិនអាចកំណត់ថាសូត្រយ៉ាស៊ីនគឺនិយាយជាលក្ខណៈទូទៅការសូត្រកូរអានសូត្រអាយាកូរអានឲ្យអ្នកដែលមានជំងឺឈឺចិត្តស្លាប់អ៊ីស្ទីអ៊ីស្ដរអ្នកដែលគេអ្នកដែលឈឺចិត្តស្លាប់អឺម៉ៅតាគុំលុកគីណូម៉ៅតាគុំយ៉ាស៊ីនណាសូត្រ មកតាដែលស្រាប់មានន័យថាអ្នកដែលជិតស្លាប់នឹងសូត្រស្រោះយ៉ាស៊ីនអញ្ចឹងក្នុងហាឌីសនេះគឺហាឌីសដែលដ៉ឥហ្វបើយើងក៏ទៅហាឌីសដ៉ឥហ្វគឺមិនអាចយកជាហុយយ៉ាផោះតាងនៅក្នុងអាសាលអ៊ីបារ៉ាត់បានទេគ្រាន់តែថាជារួមទីទូទៅការសូត្រពាក្យសម្ដីរបស់អល់ឡោះស៊ុបហានតាអាឡាគឺវាមានប្រយោជន៍តែគ្រាន់តែថាយើងកំណត់កុំកំណត់ថាតែយ៉ាស៊ីនតែស្រោះយ៉ាស៊ីននេះគឺស្រោះយ៉ាស៊ីនឬមិនយ៉ាស៊ីន
đã sốt tại Surah Yasin ấy cứ chia cái amal mũi đá vì mình trầm trồ từng sông một tí vì pru vì chia amal mũi đá phải từ lứa tá hadis đại từng sông chẳng nhà phần tá mình men mini tha sốt Quran là bàn thế sốt ayat Quran thì chúng ta cứ những ai sốt bán sự không tha Allah Subhanahu wa Taala nâng đo nâng bậc cát nâng chui sùng rùa từ đó để đại chư nâng chẳng như công dây bên trái về bẹp pon từ nâng với đại dương lực là này cứ tẹo tôn từ nâng nó bị đại số đại dân Quran cứ thay bị màn hay còn là tha nực khơi tha về ní sau mình lại chẳng sạp Quran thì đó là chư chất sạp bàn hao cái đại số đại sạp chẳng hạn nâng còn lực là ông tây tăng tây chân tàu vua chết sạp vì vì nào chẳng sự cùng dương bạch vón đó nè chẳng biết thế, bé con thân năng nét đại miên iman chẳng nộp được số ayat ayat say giờ đó, cứ tao sử dụng tạm đó. Được thứ hai, cứ từ ulama mới chấm nón bàn yok ayat ní, phu chi istidlal, bàn thầy yok phu chi dalil pho tang đại bị chết ha sử dụng tỷ lao quá, hữu công bảo vi bảo chấp. Hai bàn lực đại thế in đại insan ida mất rồi bị ayat in say giờ đó. Walam yasjud kana athima ban leuk lang tha nea na dael chlong kat ayat sajidah nang hai at sujud te keu dosa dosa jang
này đại thay và giống kêu lực lang chẳng câu bốn tao và صحيح أنها ليست بواجبة وإن كان هذا القول على القول بالوجوب هو مذهب أبي حنيفة واختيار شيخ الإسلام شيخ الإسلام ابن تيمية رحمهم الله تعالى رحمهم الله تعالى chẳng đại trong trâu này cứ ăn là lấy sát bị hoa gì bà hồ công đại đại sốt ayat sĩ ta hay tao sử dụng cứ ăn vài giờ sử dụng tì tụ bài chỉ cao này cứ chỉ cao là bao mặt Abu Hanifa hay cả chơi rồi bao say của Islam Ibn Taymiyah cả đó ấy có một tác chỉ cao đại marju nhá chỉ cao là marju và đó là cái anh là hồ sa bát phi sahih an Amir al Mu'minin Umar bin Khattab radhiyallahu anhu أنه خطب الناس يوما فقرأ سورة النحل فلما وصل آية السجدة نزل من المنبر فسجد ثم قرأها من الجمعة الثانية فمر بها ولم يسجد فقال رضي الله عنه إن الله لم يفرض علينا السجود إلا أن نشاء نسأل الله حديث حديث صحيح أبي أمير المؤمنين عمر بن الخطاب رضي الله عنه لقد بان سورة خطبة برعب من الهلوك نتخي موي قد سورة سورة نحل سورة النحل نبي دا قد دال آيات سجدة قد جوه بلو منبر هاي سجود كرام تيد قد سود نو كنون جمعات تي بي تيد جمعات كراوي تيد جمعات تي بي تيد بان سود كات آيات سجدة هنو دا تا قد أر سجود تي هاي قد ها إن الله لم يفرد علينا السجود الله تعالى من دا كتاب كج أو ين سجود تي إلا أن نشاء لك لين تا ين جنس سجود bà này thật lấy nước ở lại ở prao dương sử dụng tì bà này nói chẳng sử dụng có sử dụng tù mì này thật chìa bà ca xung nạt hai con này dây dàng được chứ nè nâu chung phố mục bản đào sau hợp bắt chẳng lai và làm dùng kịch ai lấy hì ác hà đùn hai ọt miền nà bàn bà đề xét chứ mùi quật nè nà mà nè tì bà này thật ọt miền sau hợp bắt nà mùi bà đề xét chứ mùi nâng Amir al-Mu'minin Umar bin Khattab đã có bàn dây nô phí xâm đầy tì chẳng mì này thật chỉ cái ai cái phiêu rồi bỏ bên sahabat وسنته رضي الله عنه من السنن التي أمرنا باتباعها وعلى هذا فالقول الراجح أن سجود التلاوة ليس بواجب هاي سنة بنا تهمي كي سنة ربا sahabat سنة ربا أبو بكر عمر بن الخطاب دل هذا خلفاء الراشدين لي chia sunnah mui dal nabi pra ở dương tam nè alaikum bi sunnati wa sunnatil khulafa ar rashidin nè trâu phơi tam sunnah bọc chóm hay nó sunnah khulafa ar rashidin giờ hai bạn chia khulafa ar rashidin abu bakar umar uthman ali những đàng ấy giang umar nó cứ nông chim nào nó bạn này thà bà san chia miền sunnah nabi cái đó ở vai dal umar thôi cứ nabi ở tam bàn nè chẳng cái này nó đã có ai tha vì mình mang chỉ vào dập tế Allah Taala đã khởi tạo cái dương vào dập đã phật tu ở dương sử dụng tế lực lên tại dương trắng trong dương sử dụng bằng hai khởi thế vì chỉ hữu công sử dụng tila và những hữu công với sùn nạt và hai đó được chưa biết được có test nạt đã trầm trấu đã roi chia đã trầm trấu cứ sử dụng tila và mình mang vào dập tế có bát tế là kinh là hồ sùn nạt tuần mua akada có bát tế vì chỉ sùn nạt mua akada nhé sùn nạt mua akada سنة مؤكدة فإذا مررت بآية سجدة فسجد في أي وقت كنت نبي دال نعين شلون كات نو آيات سجدة كي ينتر سجود نبي نا كدوي بي برق بي لنجي بي يوب بي لنجي نا أي كدوي تكبر عند السجود جان ينتقبير نبي سجود نا نبي دال وإذا قرئ عليهم القرآن لا يسجدون ني كي تي سورة دال كي هذا آيات سجدة هاي nông surah ni ayat sejuta hal ayat ni nông biết surah sejuta đôi chi surah sejuta dal ma'ruf ay surah nah dal quật bàn được làm mình chăng chăng mi đây tha nó pê đai dương chlong cắt ayat sejuta nó cứ dương trâu sujud pê na cả đói nó tí na cả đói cứ pê ủi lý cứ tí cả lại vì chi sunnat mà cả đó nè chăng nó pê đai sujud nó cứ dương takbir Allahu akbar dương sujud nó pê là ngึก người một vấn cứ dùng ở tầng biệt thì hai cọ đòi salam này cho nó bây giờ sơn Quran thầm ná giờ tôi sẽ bài hàng sơn Quran như đi cơ mình thấy như sơn Quran thầm ná tôi biết đó là ayat vậy đó Quran alay mul Quran ulay yasjudun nó kể hai ayat sẽ giật hết u tiểu hoa mũi nông sơn nắng hai đầu miên sơn sinh tiền chẳng đó là ayat chẳng hai đầu nông Quran thì miên sinh nhà bảo vì
nó sẽ nhà và cô mua dẫn đó lại nó cái cô một toát bị lỡ đập bịa đã sau ở sử dụng hay trong chọc ai dẫn nó cứ biến nhà và cô muối miền cài tiệt nó gạt đá ai dẫn chắc chia sử nhà đã bị chết hai cái lại nó cứ tấu sử dụng thì là và chẳng bao giờ sôn của đá đó là cái lại nó cứ dưỡng Allah và bà đá dưỡng sử dụng bên người mà với dương mình 300 tật viên Allah và bà đá hay còn 100 bạch ở salam này à nó cao xong bỏ hiện tại bà không xong bỏ hiện cái nào bà sử dụng không xong bỏ hiện cứ sử dụng nó trông tươi là cái nạn là dưỡng sembahyang mana tha cho ta sujud Allahu Akbar như cho sujud hai lần với Allahu Akbar hoặc như sốt to thì chẳng tàu nhá đôi tay to to mấy mấy cứ đằng bà hai tàu nhé nhá nông sembahyang như thua bán nông sembahyang tầng biết tầng lang cho tầng tàu bà khao sembahyang cứ dùng Allahu Akbar tầng biết sujud hai lần một với bài tế hay bài ở Islam này nhá chắc Allah Subhanahu wa ta'ala ban mình to tiết ha balil ladhina kafaru yukadhibun wallahu a'lamu bima ju'un nhá tại tôi tu hành bất na đệ đại cà phê nó Allah subhanahu wa ta'ala khi phụ kia mình chưa nữa mình chưa wallahu a'lamu bima yu'un hay Allah subhanahu wa ta'ala đang một phát nó quay đại phụ kia và một đồng tục cho mình thấy لما ذكر سبحانه وتعالى أنهم إذا قرأ عليهم القرآن لا يسجدون بين سبحانه وتعالى أن سبب تركهم السجود هو تكذيبهم بما جاء به الرسول عليه الصلاة والسلام. الله تعالى بجاءت هو نأ دال كسور القرآن أسلام الله سجود نع. الله تعالى برأت هات أي بن بوكي أت أولم تون أت كلاج الله تعالى دار سا تا بوكي نع بادي سايد مول هات بافي كي بوكي نع أت شو نو واي دال بن دا نأ نوم سا ربع الله تعالى نع نوم مو دار سا من إيمان. جهاي من تايل أن كل من كان إيمانه صادقا فلا بد أن يتمثل الأمر. Nè đại miên iman đó chưa chạy đó phân vật cứ kê là thua tam bắt mình chỉ nè quay dịch tani bệnh này hai kê nâng chi huyên nấu bầm ram chẳng nè đại miên iman phân vật nó thua tam ở quay đại Allah Taala para hai chi huyên nấu bầm ram ở quay đại Allah Subhanahu Taala bàn hàm là sao ta iman đó phân vật yahmilu sahibahu ala dalik nè đại miên iman phân vật nâng nuông mà cha bảo vĩ ở thua chẳng thưa nó có ta một cách đại Allah Taala đã mốc hãy chỉ viên nó với đại Allah Subhanahu wa Taala hàng iman phần bộ con kinh chẳng chẳng những cái ta wala tajidu shakhsan yantahiku al maharima aw yatruku al wajibati illa bi sababi dha'fi imanihi nhưng ở miền khơi bộ con nam mà nè đã bẩm biên từ lời bậc ca haram rồi bỏ Allah Subhanahu wa Taala rồi còn lên cho bậc ca đại loại chấp nội tế lực lên thế đời xa ta iman bậc kiệt sau มีแต่ท่านเนี่ยน่าให้ได้บำเพ็ญนบกาได้อัลลอฮฺตะลาปะฮารามนั่งหรือก่อนแรงเจ้าเราไว้ได้อัลลอฮฺตะลาดักับวายจับไอ้อัทเวนั่งมีแต่ท่านเนี่ยนั่นคือชีวิตได้มีอิมันตุนเศร้าอีวะลิฮะดะกานัลอิมานุอันดะอัลลิสุนนะติวะจามะอะฮ์ฮุวะตัสดีกุลมุสตัลซิมลิลกับูลวะลิอิซอานดูชนะให้มีแต่ท่านอิมันชมพูอัลลิสุนนะฮ์วะจามะอะฮ์วิคือชีกาชื่อเจ๊ะแต่นอมมอกนู้กาตัดตัวนอมออมินกาตัดตัวยกหนึ่งกาเอาลมตัวหนึ่งกาตัดตัวยกปกติรู้หนึ่งกาตัดตัวยกจังมีในท่านอเปน่าได้ยึดเคยบริหารมันเนี่ยหรือก็บุคคลหน้ามันเนี่ยแรงเจ้าหน้าประกาศได้วันจบหรือก็แรงคละอัดคละอัดท่าสบายยังแปลงไปยังยังคละอัดคละหรือก็เอาไว้ได้วันจบโตเถื่อนคือแรงเจ้าคละอัดคละหรือก็ทั่วประกาศได้ฮารามมูจมลุ่นได้เราตะลาฮามคอดโดยชีลินใบสีซองผักซาลอยชองกาหลังหนังหลังยีดามกีประสาทได้ประกาศฮารามจังทั่วประกาศฮารามมูจมลุ่นหรือก็บ่บ้องจอลประกาศได้ว่าจะมูจมลุ่นฝ่าลำอันในอิมานูฮูได้ผลจังตอดังแทอิมันบอกให้สอยให้โดยซาตาอิมันคลังอิลาวกาอิมานูกวิญมาอัลลอฮฺประสาทอิมันคลังมันอาจนอมอีกធ្វើឬក៏បោះបង់ចោលប្រការវ៉ាជិបឬក៏ធ្វើប្រការដែលហារ៉ាមបានទេដូច្នេះហើយទើបអល់ឡោះសុបតាឡាប្រាប់ក្នុងអាយ៉ានេះថាបាលិលឡារីនកាហ្វរូយកាឌីប៊ូនអ្នកដែលណាតាមពិតអ្នកដែលកាហ្វេតគឺគេមិនជឿអៃតរគូហ៊ុមសយូតបិសាបាប៊ីកានាបិសាបាប៊ីតាគឌីប៊ីហ៊ីមលីម៉ាជាអត់ប៊ីររ៉ូសូលមានន័យថាដោយសារតែការអត់ព្រមសយូតអត់ព្រមអោនលំទោនជាមួយអល់ឡោះសុបតាឡាដោយសារតែមូលហេតុតែមួយគត់គឺអត់ជឿនៅអ្វីដែលរ៉ាស៊ូលនាំមកបើសិនជាជឿនៅអ្វីដែលរ៉ាស៊ូលនាំមកគឺប្រកាសជាធ្វើ
นะวัลลอฮุอะอ์ลัมุบิมายูอูนให้อัลลอฮ์ซุบฮานะฮูวะตะอาลาดังพัดนอไว้ได้ผู้เกประมูลดอมน้องๆจัดរបស់ผู้เกนะไออันนะฮูซุบฮานะฮูวะตะอาลาอะอ์ลัมุบิมายูอูนฮูไอยัจตะมิอูนอะลัยฮิมินยัจตะมิอูนฮูฟีซุดูริฮิมអ្វីដែលអល់ឡោះតាឡាអល់ឡោះតាឡាដឹងបំផុតអ្វីដែលពួកគេប្រមូលទុកក្នុងនោះទ្រូងរបស់គេលាក់ទុកលាក់ទុកក្នុងនោះទ្រូងរបស់គេក្នុងចិត្តរបស់គេវម៉ាយតមូនហូមិនអំវ៉ាលីហ៊ីមវម៉ាយតមូនអាឡៃហ៊ីមមីនមណាបាទិរុសុលវមុខារបតិរុសុលបលមហារបតិរុសុលវកិតាលហ៊ុមចុះអល់ឡោះតាឡាដឹងបំផុតអ្វីដែលគេបានប្រមូលទុកប្រមូលផ្ដុំក្នុងចិត្តរបស់ពួកគេហើយនឹងប្រមូលផ្ដុំនៅទុកនៅទ្រព្យសម្បត្តិរបស់ពួកគេហើយនឹងអ្វីដែលពួកគេសន្សំទុកនៅការប្រឆាំងការតស៊ូទាំងការគំគួនជាមួយនឹងបណ្ដាអ្នកនាំសាររបស់អល់ឡោះតាឡាហើយផ្ទុយទៅវិញជួការហ៊ានចេញមុខប្រឆាំងទៅនឹងបណ្ដាអ្នកនាំសាររបស់អល់ឡោះតាឡាហើយនឹងសម្លាប់អ្នកនាំសាររបស់អល់ឡោះតាឡាទៀតផងវលគូហ្វារអដាអ៊ូអដាអ៊ុនលិរុសុលតបតអ្នកដែលប្រឆាំងគូហ្វារនោះគឺជាសត្រូវបណ្ដាអ្នកនាំសាររបស់អល់ឡោះស៊ុបហានតាឡានៅពេលដែលអល់ឡោះតាឡាចាត់តាំងអ្នកនាំសារណាម្នាក់គឺពួកគេតែងតែប្រមូលផ្ដុំទៅដោយខលបិចដើម្បីទប់ទល់ជាមួយនឹងអ្នកនាំសាររបស់អល់ឡោះស៊ុបហានតាឡាយ៉ាអញ្ចឹងជាលទ្ធផលដែលអ្នកអត់ជឿហើយចេះតែសន្សំរឿងសន្សំនៅទុកនៅកលបិចឬក៏ការប្រឆាំងតបតជាមួយនឹងអ្នកនាំសាររបស់អល់ឡោះស៊ុបហានតាឡាលទ្ធផលរបស់វាគឺអល់ឡោះតាឡាប្រាប់ថាហ្វាបាសឈីរហ៊ុមបិអាដាបិនអាលីមចូលប្រាប់ពួកគេចោះនៅអាដាបនៅទនកម្មទរនកម្មដ៏ឈឺផ្សាជាទីបំផុតដែលកើតឡើងចំពោះពួកគេអញ្ចឹងហ្វាបាសឈីរហ៊ុមបិអាដាបិនអាលីមនិយាយចំពោះមនុស្សគ្រប់កម្រិតគ្រប់លំដាប់ថ្នាក់ទាំងអស់ណាអាចអ្នកដែលទទួលនៅខិតបអ្នកដែលទទួលនៅសម្ដីនេះបានថាអ្នកដែលយល់កលៈទេសៈអាចនិយាយទល់បានអ្នកដែលទទួលខិតបមានន័យថាអ្នកដែលយើងអាចនិយាយទៅកាន់គឺសំដៅទៅលើគ្រប់មនុស្សគ្រប់វណ្ណៈទាំងអស់និយាយរួមឲ្យតែអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានាហូវតាឡាមិនថាអ្នកណាទេគឺហ្វាបាសឈីរហ៊ុមឲ្យតែអ្នកដែលមិនជឿឲ្យតែអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានាតាឡាគឺហ្វាបាសឈីរហ៊ុមបិអាដាបិនអាលីមានន័យថាإلا الذين آمنوا وعملوا الصالحات لهم أجر غير ممنون นะเลิกแลงแต่ឬក៏ប៉ុន្តែអ្នកដែលមានជំនឿនឹងអល់ឡោះតាឡាវិញឬក៏ហើយនឹងធ្វើអាម៉ាល់ដែលសល់អាម៉ាល់ដែលត្រឹមត្រូវវិញគឺ لهم أجر غير ممنون គឺពួកគេនឹងأجر غير ممنون គឺពួកគេនឹងទទួលបាននៅផលបុណ្យបះឡាឬក៏ផលបុណ្យនឹងដែលអត់ចេះដាច់អីសវ៉ាបុនហើយរមកទួផលបុណ្យដែលអត់ចេះដាច់ណាវកីឡាឡាឡាយលកហុំឡាយលឡាយលហិកហុំបិហ៊មនុវឡាអាដាមនុនវឡាអាដាចឹងមានអ្នកតាសិខ្លះទៀតគេនិយាយថាសវ៉ាបុនហើយរមកទួឬក៏អាចរុនហើយរមាមនុនគឺមានន័យថាផលបុណ្យដែលអត់មានលីឡំទៅនឹងការអំនួតនិងការបញ្ឈឺបើថាធ្វើនៅធ្វើល្អដែលអត់ចង់បានការអំនួតឬក៏អត់ចង់បញ្ឈឺទៅណាឬក៏អ្នកដតីនោះទេអញ្ចឹងសួរថាអាម៉ាល់អ្វីខ្លះដែលជាអាម៉ាល់សលេះដែលទទួលបាននៅផលបុណ្យយ៉ាងដូចនេះអញ្ចឹងការបដិសេធគឺអល់ឡោះតាឡាប្រាប់ថាហ្វាបាឈ្រុំបិអាដាបិនអាលីការមិនជឿនៅអ្វីដែលបណ្ដាអ្នកនាំសារនាំមកនោះគឺត្រូវប្រាប់ឲ្យធៀមទទួលនៅទ្រនកម្មដ៏ឈឺសាពីអល់ឡោះស៊ុបហានាហូវតាឡាលើកឡើងតែអ្នកដែលមានអ៊ីម៉ានអ្នកដែលជឿហើយធ្វើអាម៉ាល់សលេះដែលទទួលបានផលបុណ្យអត់ចេះឈប់អត់ចេះឈរអត់ចេះដាច់អញ្ចឹងអាម៉ាល់សលេះណាដែលអាម៉ាល់សលេះបែបណាឬក៏អាម៉ាល់សលេះណាដែលទទួលបាននៅផលបុណ្យរបៀបនេះគឺអាម៉ាល់សលេះដែលយើងដឹងហើយថាប្រមូលផ្ដុំទៅដោយចំណុចសំខាន់សំខាន់ពីរយ៉ាងទីមួយគឺអ៊ីខ្លាសនឹងអល់ឡោះស៊ុបហានាហូវតាឡាបានថាធ្វើអ្វីក៏ដោយការប្រព្រឹត្តដល់ទង្វើណាមួយនៃទង្វើល្អរបស់គេនឹងគឺមិនចង់បានអ្វីក្រៅតែពីចង់បានផលបុណ្យពីអល់ឡោះស៊ុបហានាតាឡាដោយអ៊ីខ្លាសតែប៉ុណ្ណោះ
chang ai khruon ke ruoch phot ampi naraka chang ban surga robs Allah subhanahu taala man chang ban ai ke man chang ban ka top srong ning phiep labai rantu rư ko chomnaik rư ko avai muoy nong nong dunya ni te at chang ban dunya ni te chang ka ikhlas te yob Allah subhanahu taala hai chomnaik ti 2 kư ka thua amal saleh dael trom trou tam mie kia ឬក៏ sunnah nabi sallallahu alaihi wasallam ដែលយើងហៅថា mutaba'ah mutaba'ah mutaba'an lir rasul mutaba'an lis sunnah ធ្វើតាម sunnah nabi sallallahu alaihi wasallam ចឹងនៅពេលណាដែលអាម៉ាល់ណាមួយធ្វើដោយជ្រះថ្លាបរិសុទ្ធស្មោះសរទៅចំពោះ Allah subhanahu taala ហើយត្រឹមត្រូវតាមក្បួនខ្នាតរបស់វាដែលបានចែងនៅក្នុងសាសនាឥស្លាមតាមក្បួនច្បាប់ដែលចែកនៅក្នុងសុនណាហ៍ណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសល្លាមនោះហើយមានន័យថាជាអាម៉ាល់ដែលសលេះណាជាអាម៉ាល់ដែលសលេះដែលទទួលបាននូវផលបុណ្យដ៏ច្រើនឃើញនេះអញ្ចឹងអាចរុនងៃរមាមនូនមានន័យថាប៉ះឡាដែលអត់ចេះដាច់ផលបុណ្យដែលអត់ចេះដាច់បលហ៊ូមុស្តាមីរអាបដលអាបឌីនជាផលបុណ្យដែលយើងទទួលបានហើយនៅបន្តរហូតដល់ជាអមតៈអញ្ចឹងយើងដឹងហើយថាការទទួលបានការតបស្នងដែលការចេញពីអាម៉ាល់សលេះរបស់យើងនេះគឺជាការតបស្នងមួយដែលមានលក្ខណៈឋិតថេរណាគឺឋានសួគ៌របស់អល់ឡោះស៊ុបហានហូតាឡាมันមានពេលអស់នោះទេมันមានពេលស្លាប់នោះទេចឹងថ្ងៃកិយាម៉ាត់គឺយើងនឹងទទួលបាននៅតម្លៃដ៏មហិមានេះតាមរយៈការខិតខំធ្វើនៅអាម៉ាល់សលេះរបស់យើងចឹងសង្ឃឹមថាយើងទាំងអស់គ្នានឹងខិតខំប្រឹងប្រែងណាកែលម្អចិត្តរបស់យើងអ៊ីម៉ាននឹងអល់ឡោះស៊ុបហានតាឡាអោនលំទោនណាហើយជាពិសេសគឺយកចិត្តទុកដាក់ស្ដាប់នៅពាក្យសម្ដីរបស់អល់ឡោះតាឡាកូរអានហើយនិយាយដល់ឡែកណាគឺពិសេសក្នុងកម្មវិធីដែលគេបង្រៀនអំពីអាយ៉ាតអល់កូរអាននិងអត្ថន័យរបស់វានិងហូគុំក្នុងអល់កូរអានចេះច្បាប់ដែលមាននៅក្នុងអល់កូរអាននិងស៊ុនណាហូគុំអល់កូរអាននិងស៊ុនណាអាយ៉ាតអល់កូរអានដែលគេបង្រៀនយើងឲ្យសូត្រហើយឲ្យយកទៅអាម៉ាល់ឲ្យចេះស្ដាប់ឲ្យចេះយល់អត្ថន័យដូចជាកម្មវិធីយើងបកស្រាយចឹងគឺយើងដឹងយើងត្រូវពិចារណាយើងយកដាក់ក្នុងខ្លួនហើយយើងត្រូវតែអាម៉ាល់ទៅតាមអ្វីដែលយើងបានដឹងអំពីអាយ៉ាតរបស់អល់ឡោះស៊ុបហានតាឡាបើពំនោះទេប្រសិនបើយើងគេប្រាប់យើងយើងនៅដដែលនិយាយមួយថ្ងៃពីរថ្ងៃនៅដដែលឮដូចជាមិនឮស្ដាប់ដូចជាមិនស្ដាប់ចឹងមានន័យថាយើងមានចំណែកមានចំណុចដូចទៅនឹងពួកមូស្លីគីនដែលលឺបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាធ្វើបង្ងើយហើយមិនខ្លោបខ្លាចមិនអោនលំទោនមិនកាបស្យូតទៅចំពោះអល់ឡោះស៊ុបហានតាឡាដល់ឡាយយើងនៃអ៊ីម៉ានគឺយើងអត់ចឹងទេគឺយើងត្រូវតែចាត់ទុកសម្ដីរបស់អល់ឡោះតាឡាគឺជាសម្ដីមួយដ៏សំខាន់បំផុតដែលជួយឲ្យចិត្តរបស់យើងកាន់តែមានអ៊ីម៉ានវៃដាទូលីយ៉ាតអាឡៃហ៊ីមអាយាតូហូហ្សាដាតុមអ៊ីម៉ានណូពេលដែលគេសូត្រអាយាតអល់កូរអានគឺយើងនឹងបានថែមអ៊ីម៉ានយើងទទួលបាននូវការរំលឹកហើយទទួលបាននូវអ៊ីម៉ានកាន់តែច្រើនហើយយើងទទួលបាននូវផលបុណ្យដែលជាដាច់ហើយសូមពីអល់ឡោះស៊ុបហានតាឡាឲ្យទ្រង់ហ៊ីដាយ៉ាណតូហ្វីកឲ្យយើងទាំងគ្នាឲ្យកើតទៅជាអ្នកដែលមានអ៊ីម៉ានកើតទៅជាអ្នកដែលមានជំនឿនិងធ្វើអាម៉ាល់ដ៏សលេះដ៏ប៉ិនប្រកបជាពិសេសទទួលបាននូវការតបស្នងពីអល់ឡោះស៊ុបហានតាឡានូវការតបស្នងដ៏ប្រពៃបំផុតគឺឋានសួគ៌របស់អល់ឡោះស៊ុបហានតាឡាទាំងអស់គ្នាأمين يا رب العالمين وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته يا دوشنا كي سورة الانشقاق بحيان كي جابنة سبدا كراو يطار نصنع سورة البروج إن شاء الله يا